ស្លឹកកន្ទុំទេសឬភាសានិយាយហៅថាកន្ទុំថេតគឺជាបន្លែមួយដ៏ពេញនិយមនៅក្នុងការទទួលទានជារបោយនំបញ្ចុកនិងជាបន្លែអន្លក់ទឹកគ្រឿងទឹកប្រហុកដ៏ឆ្ងាញ់ពិសាដែលមិនអាចខ្វះបានស្លឹកកន្ទុំទេសត្រូវបានចាស់ចាស់និយាយថាវាគឺជាបន្លែដែលមិនត្រឹមតែសម្រាប់ទទួលទានតែវាក៏អាចប្រែក្លាយទៅជាឱសថសម្រាប់ជំនួយដល់សុខភាពបានច្រើនយ៉ាងផងដែរគុណប្រយោជន៍របស់វារួមមានការទទួលទានស្លឹកកន្ទុំទេសអាចមានប្រសិទ្ធភាពអាចកម្ចាត់និងទម្លាក់សត្វល្អិតដង្កូវពោះវៀនបានមិនចាញ់ពពួកអូហ្វិតផ្នែកវិទ្យាសាស្ត្រឡើយអាចជួយថែរក្សាកោសិការាងកាយឲ្យមានសុខភាពល្អថែមទាំងអាចបង្ការការរីករាលដាលនៃកោសិកាជំងឺមហារីកកាចសាហាវទទួលទានស្លឹកកន្ទុំទេសជាប្រចាំអាចព្យាបាលជំងឺគេងមិនលក់ឬគេងមិនបានស្កប់ស្កល់ស្លឹកកន្ទុំទេសថែមទាំងអាចជួយកាត់បន្ថយការឈឺចាប់និងអាការៈពេលមករដូវបានថែមទាំងអាចជួយធ្វើឲ្យរបួសសាច់ដុំអាការៈឈឺចាប់សាច់ដុំនិងរមួលក្រពើឆាប់ជាសះស្បើយបានផងដែរអាចធ្វើឲ្យដំណើរការនៃសរសៃឈាមដំណើរការល្អជាងមុនបង្ការការស្ទះឬកកសរសៃឈាមនិងធ្វើឲ្យចរន្តសរសៃឈាមរត់បានស្រួលសពពេញរាងកាយ